មុននឹងទិញដីមួយកន្លែង មានសំណួរមួយសំខាន់តើដីនេះមានការកើនឡើងតម្លៃនៅថ្ងៃអនាគតដែរឬទេ មាន3ចំណុចសំខាន់ដែលអ្នកវិនិយោគត្រូវត្រួតពិនិត្យទី1ទីតាំងតើទីតាំងដីនោះនៅជិតតំបន់អភិវឌ្ឍន៍នៅជិតផ្លូវធំដែរឬទេ ទី2ហេដ្ឋារចនាសម្ព័ន្ធមានផ្លូវថ្មីស្ពានឬក៏ហេដ្ឋារចនាសម្ព័ន្ធធំធំផ្សេងទៀតដែលកំពុងអភិវឌ្ឍដែរឬទេ និងទី3សក្តានុពលក្នុងការអភិវឌ្ឍតើដីនេះមានសក្តានុពលសម្រាប់ការអភិវឌ្ឍជាបុរីឬក៏តំបន់ពាណិជ្ជកម្មផ្សេងផ្សេងទៀតដែរឬទេ ការជ្រើសរើសដីត្រឹមត្រូវនឹងធ្វើឲ្យការវិនិយោគរបស់លោកអ្នកឡើងថ្លៃ មានតម្លៃកើនឡើងនៅក្នុងរយៈពេលវែងបើលោកអ្នកកំពុងតែស្វែងរកដីសម្រាប់វិនិយោគក្រុមការងារជួយ Cambodia រីករាយនឹងជួយដល់លោកអ្នក។